អ្នកជំនាញចិត្តវិទ្យាគ្រប់បន្តមកទទួលជ្រាបជាមួយនឹងប Pandemian អន្តរជាតិថ្មីមួយជាបន្តដោយគូរេខាងត្បូងបានបន្តទទួលជោគជ័យក្នុងការធ្វើតេស្តហុសហាលដោយយុនហ៉ចំបងដែលខ្លួនកំពុងអភិវឌ្ឍនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសាព័ត៌មានយុនហាប់នៅថ្ងៃចន្ទទី20ខែកុម្ភៈឆ្នាំ2023 នៅថ្ងៃច័ន្ទយន្តហោះសាឡាបងទី4នៃយន្តហោះចម្បាំងហៅថា KF21 ដែលកូរ៉េខាងត្បូងកំពុងអភិវឌ្ឍឡើងនៅក្នុងស្រុកតัวទៅបតែបានធ្វើការហោះហើរជាលើកដំបូងដោយជោគជ័យដែលវាគឺជាសញ្ញាវិជាមានថ្មីចុងក្រោយបញ្បង្ហាញពីភាពរីកចម្រើននៅក្នុងគម្រោងអភិវឌ្ឍយន្តហោះចម្បាំងរបស់ប្រទេសអាស៊ីខាងកើតមួយនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចន្ទប់នៅថ្ងៃច័ន្ទទី20ខែកុម្ភៈឆ្នាំ2023ទីភ្នាក់ងារស្រាវជ្រាវនឹងអភិ whatsapp pivot របស់កន្លែងតំបងហៅកាត់ DAPA បានឲ្យដឹងថាយន្តហោះសាឡបង KF21 ខាងលើបានធ្វើតេសហោះហើររយៈពេល34នាទីយន្តហោះសាឡបង KF21 គ្រឿងទី1និងគ្រឿងទី2បានទទួលជោគជ័យក្នុងការធ្វើតេសហោះហើរលើកដំបូងរបស់ពួកវាកាលពីខែកក្កដានិងខែវិច្ឆិកាឆ្នាំ2022គណៈយន្តហោះគ្រឿងទី3ទទួលជោគជ័យកាលពីខែមករាឆ្នាំ2023គណៈយន្តហោះសាឡ បង3គ្រឿងមុនសវត្តតែមានកៅអីតែ1យន្តហោះគ្រឿងទី4ខាងលើមានកៅអីចំនួន2ប៉ុន្តែការធ្វើតេស្តហោះហើរនាថ្ងៃច័ន្ទគឺមានពីឡូតតែម្នាក់ទេតបិដ្ឋវាមានកោដៅដើម្បីពិនិត្យមើលសុវត្ថិភាពនៃការហោះហើររបស់យន្តហោះនោះតែបំណងទីភ្នាក់ងារ DAPA បាននិយាយថាយន្តហោះសាឡង KF 21គ្រឿងទី4នឹងត្រូវប្រារプラស់ដើម្បីវាតម្លៃថាតើភាពខុសគ្នារវាងប្រភេទកៅអី1និងកៅអី2នឹងមានផលប៉ះពាល់ដែរឬទេចំពោះការ ប្រតិបត្តិការរបស់យន់ហោះបើតាម DAPA model ដែលមាន9 IP នឹងត្រូវប្រោសជាចំបងសម្រាប់ការបង្រៀន pilot គွင့်យោដ្ឋាដោយចាប់ផ្ដើមការ២ឆ្នាំ2015គម្រោងអភិវឌ្ឍយន់ហោះចំបាំង KF21 ដែលមានតម្លៃ8.8ទ្រីលានវ៉ុនឬស្មើនឹង6.8ពាន់លានដុល្លារមានកោដៅបង្កើតយន់ហោះចំបាំងចំនួនថ្មីមួយដែលអាចហោះក្នុងលើបឿនប្រហាក់ប្រហែលនឹងលើបឿនសំលេងដើម្បីចំនួនយន់ហោះចំបាំងជាច្រើន របស់ខ្លួនគឺក្រុមយន្តហោះ F4 និង F5 យន្តហោះសត្លបង KF21 គ្រឿងទី1សម្ដេចបានលបឿនលឿនបែបនោះជាលើកដំបូងនៅក្នុងការធ្វើテសហោះហើរ1កាលពីខែមុន